ប្រធានផ្នែកចរាចរណ៍អធិការរងនៅខាងស្រុកកំពង់សាលាខេត្តបរសៃយនុពុំមិនហ្នឹងប៉ូលីសបានតាក់ទងតកោរហើយលពូរស្មីដែលគាត់ទទួលបន្ទុកខាងផ្នែកចរាចរណ៍តែម្ដងពាក់ព័ន្ធជាមួយនឹងករណីហ្នឹងគឺគាត់តែប៉ូលីសលើកពីករណីគ្រោះថ្នាក់ចរាចរណ៍រវាងអីហើយថ្ងៃដែលកើតហេតុហ្នឹងគឺគាត់ដឹងព័ត៌មានភ្លាមហ្មងហើយគាត់ក៏បានឆ្លើយតបដែរក៏ប្រាប់ថាពាក់ព័ន្ធជាមួយករណីចរាចរណ៍ហ្នឹងគឺគាត់បានក៏ហៅភាគីទាំងសងខាងហ្នឹងគឺមកចំនួន3ដងហើយដោយឲ្យចរចាព្រមខាងភាគីនេះគឺគាត់សំចរចាសម្រួលគ្នាចាតែការសម្រួលរបស់គាត់ហ្នឹងគឺអត់ត្រូវគ្នាទេដោយសារតែភាគីខាងជនរងគ្រោះគាត់ទាមទារ10000ដុល្លារហើយខាងភាគីខាងជនបកគាត់ហ្នឹងគឺទាមទារ1500ផ្ដល់ឲ្យតែ1500អញ្ចឹងអត់ត្រូវគ្នាហើយក៏ប្រាប់ថាឥឡូវរឿងហ្នឹងគឺគាត់ក៏ធ្វើតាមការស្នើសុំរបស់ជនរងគ្រោះហ្នឹងដោយបញ្ជូនរឿងហ្នឹងគឺឡើងទៅតុលាការហើយចំពោះការឃុំខ្លួនជនសង្ស័យដែលគាត់ជាអ្នកបង្កគ្រោះចរាចរណ៍ហ្នឹងវិញគឺគាត់ប្រាប់ថាពាក់ព័ន្ធជាមួយនឹងការដោះលែងនេះគឺខ្ញុំសួរគាត់ដែរព្រោះខ្ញុំឆ្ងល់ចុះហេតុអីក៏ជនបង្កហ្នឹងមិនក៏ត្រូវបានដោះលែងតើខាងសមាជិកខាងស្រុកឬមួយក៏ខាងខេត្តជាអនុញ្ញាតឲ្យដោះលែងចាក៏ប្រាប់ថាអត់ទេយុវមគឺអត់មានសិទ្ធិក្នុងការឃុំខ្លួនគេចាអញ្ចឹងចាំមានសិទ្ធិក៏ប្រាប់ថាបើសិនជាតែមកកោះហេតុនៅខាងសមាជិកទាំងឡាយឬក៏គេយកទៅបាត់ទៀតចាអត់បានបញ្ជាក់ឡើងឡានទេមិញចាឡើយទៅបញ្ជាក់រឿងតកងឡានចាហើយសួនឡាននៅតែក៏ប្រាប់ដែរក៏ប្រាប់ថាពាក់ព័ន្ធជាមួយនឹងជនបង្កនៅពេលដែលគេមានការដេកាក៏ហៅឬក៏មានការហៅដើម្បីមកសម្រុកសម្រួលឬក៏ហៅដើម្បីសាកសួរព័ត៌មានគឺភាគីខាងជនបង្កក៏ចូលខ្លួនមកដោះស្រាយចាសហការក៏សហការក៏ហៅបោះចាសមកតិកតឡាការហ្នឹងហើយហើយក៏ប្រាប់ថាបើសិនជាគុំខ្លួនក៏មិនអាចគុំខ្លួនគេរហូតដល់ថ្ងៃនេះដែរចាហ្នឹងហើយអញ្ចឹងហ្នឹងក៏ការឆ្លើយតបរបស់គាត់ណោះចា៎បាទឥឡូវឥឡូវសុំខាងជនរងគ្រោះតែឥឡូវសួរបងស្រីមើលនៅពេលដែលខាងសមាជិកគេក៏ហៅភាគីខាងជនសង្ស័យមកហ្នឹងតើគាត់ចូលខ្លួនមកដោះស្រាយអត់អត់ទេបងគាត់ចូលខ្លួនមកដោះស្រាយទេគាត់ឲ្យខាងគ្រួសារគាត់មកដោះស្រាយហើយលើកទី1ក៏ដោមុខលើកទី2ក៏ដោមុខដែរគាត់ដោមុខអ្នកដោះស្រាយរហូតអញ្ចឹងដោមុខទាំង3លើកចា៎ហ្នឹងហើយហើយគាត់មានឡានកាន់ឡាននគរបាលគាត់ថាធ្វើអីគាត់មិនកាទេគេមានខ្នងអញ្ចឹងមានថាមានយើងថតបានលេខអ្នកការនឹងទៀតខ្ញុំថតបានស្លាកលេខនគរបាលនឹងទៀតតែយើងសុំរក្សាបន្តិចសិនតែខ្ញុំឆ្លើយចាខ្ញុំឆ្ងល់ទៀតឆ្ងល់មិនឆ្ងល់ទៀតចាំតាក់ព័ន្ធជាមួយករណីគ្រូអ្នកចរាចរណ៍បាទជនរងគ្រោះដែលគាត់បានបកគ្រូជនសង្ស័យដែលបកគ្រូអ្នកចរាចរណ៍នៅពេលដែលប៉ះគេឬក៏បុកគេអញ្ចឹងគឺអត់មានសិទ្ធិឃុំខ្លួនគេអញ្ចឹងមកបាទយើងមិនដឹងព្រោះដូចជាអានេះអីដែលខ្ញុំធ្លាប់ដឹងពីមុនមកដែរណាពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងដូចជាខាងសមត្ថកិច្ចឬក៏អីអាចមានសិទ្ធិទេអីបាទឬក៏មិនបាទបាទនេះបង្ករហូតដល់គេរបួសធ្ងន់ធ្ងរហើយនៅក្នុងមន្ទីរពេទ្យសង្គ្រោះបន្ទាន់ទៀតណាចាបាទអញ្ចឹងត្រង់ចំណុចនេះបើសិនជាវានៅតែជាចម្ងល់ណាបាទសម្រាប់ក្រុមមានតែចង់ឲ្យប្រិមត្តចូលរួមមកថារឿងហ្នឹងឥឡូវគួរតែដោះស្រាយមិនឬក៏អ្នកគាត់ដឹងផ្នែកច្បាប់ណាថារឿងហ្នឹងគេត្រូវតែដោះលែងជនបង្កអញ្ចឹងមែនឬក៏មិនទាំងដែលបង្កខាងជនក្នុងនេះគឺគាត់នៅសង្គ្រោះបន្ទាន់ណឡើយទេហាក់អត់ដឹងខ្លួនទៀតហើយខាងជនបង្កនេះគឺបានដោះលែងទៅនៅខាងក្រៅឃុំបាទទាំងដែលខ្លួនឯងនឹងបង្ករហូតដល់គេមានបញ្ហាដល់ថ្នាក់ចាំមានបញ្ហាដល់ជីវិតណាបាត់ខ្លួនទាំងយប់បើបងស្ដាប់អារីខតឯងខ្ញុំឲ្យនេះនឹងគាត់ថារត់កិច្ចឲ្យខាងជនបង្កនឹងតែមកប្រាប់ទៀតថាខ្ញុំរត់កិច្ចឲ្យខ្ញុំខ្លាចជាប់គុកបាទថាបន្តមកតែប្រាប់ទៀតថាដូចជាស្អែកកាន់ស្អែកទេប្រាប់ថាខ្ញុំដល់កំពង់ចាមហីអញ្ចឹងមិនបលិះនឹងគាត់សើចទៀតអារីខតឡេនឹងគាត់សើចអីណាណៃគាត់ដល់មានជឿចាប់ខ្ញុំមិនដឹងទេបងស្រីខ្ញុំទៅដោះស្រាយខ្ញុំបានតែរីខតសលេងຕົកដូចខ្ញុំឲ្យបងស្រីខាងនោះស្ដាប់ចឹងបាទបាទហ្នឹងហើយអឺឥឡូវយើងមានអីខាងចូលរួមប្រិមត្តបាទហ្នឹងហើយតោះសុំពីខាងកញ្ញាប៉ូលីនមកប្រិមត្តចូលរួមបាទជាការចូលរួមរបស់ប្រិមត្តវិស័យដែលគាត់ចូលរួមតាមរយៈលេខទូរស័ព្ទហ្នឹងគាត់សំណុំពរពាក់ព័ន្ធជាមួយរឿងហ្នឹងគាត់អត់កល់គាត់ដឹងរឿងហ្នឹងច្បាស់ដែរតែគាត់ចង់សំណុំពរមួយហ្នឹងគឺសូមឲ្យអ្នកដែលគាត់ដឹងពាក់ព័ន្ធជាមួយនឹងរឿងផ្លូវច្បាស់ចាក៏ចង់អ្នកដែលដឹងរឿងពាក់ព័ន្ធជាមួយផ្លូវច្បាប់ហ្នឹងគឺជួយចូលរួមហ្មងមកព្រោះគាត់ក៏ចង់ដឹងពាក់ព័ន្ធជាមួយនឹងរឿងហ្នឹងដែរពាក់ព័ន្ធជាមួយការបកគ្រោះចរាចរណ៍ហើយមានការដោះលែងជនល្មើសដែលគាត់បានបកគ្រោះចរាចរណ៍ហ្នឹងតើគេអាចមានសិទ្ធិដោះលែងជនដែរឬក៏អត់អីចឹងណាចា
មាននេះគាត់ចូលរួមសំណពើឲ្យខាងអ្នកច្បាប់ជួយចូលរួមដែរបាទហ្នឹងឯងអញ្ចឹងមានតែខាងលពូអ្នកមីងឬក៏បងបងណាដែលគាត់ដឹងច្បាប់បន្ថែមជួយតាក់ទងមកចូលរួមផងព្រោះដូច ABC និយាយអញ្ចឹង ABC គ្រាន់តែយើងទទួលរឿងបងស្រីស្នាប់មកនោះគឺដឹងខ្លះប៉ុន្តែយើងមិនមែនដឹងថាជ្រៅឆ្នាយើងដឹងលម្អិតនៅក្នុងពាក់ព័ន្ធជាមួយនឹងករណីហ្នឹងគេអញ្ចឹងមានតែខាងផ្នែកច្បាប់ហ្នឹងឯងណាចូលជួយមកចូលរួមផងបាទហ្នឹងឥឡូវសុំពីខាងណាបាទបាទអូលពូសហណាលពូសហចូលរួមពាក់ព័ន្ធជាមួយនឹងរឿងបងស្រីបាទឥឡូវមានសួរលពូបាទបាទហ្នឹងឯងលពូមានអីចូលរួមបាទខ្ញុំបានស្ដាប់ថាការថាការថ្ងៃស្អាតការចោតការឲ្យមនុស្សរបស់តែក្បាលមកជាសម្រាប់ផ្លែកតែខ្លួនហ្នឹងបាទបាទតែខាត់ត្រូវតែចាប់ជន់ខត់ខ្លួនជន់តែប្រព្រឹត្តល្មើសហ្នឹងខត់ទុកណាខត់ទុកមិនមែនដោះឡែងទេដោះឡែងនឹងខុសហើយអញ្ចឹងតែអាចដាក់ពាក្យប្រឹងប៉លីសដាក់ដោះឡែងហ្នឹងតែអគ្គសនការកោះសាជាតិទីបាត់ថាពីដោះឡែងមនុស្សដាក់ដោះឡែងជន់ខាងឆៃដែរប្រព្រឹត្តហ្នឹងបាទបាទបាទមិនទោះឆ្លាក់ចាចោតបណ្ដាលឲ្យមនុស្សរងរបួសហូតធ្ងន់ធ្ងរណាបាទលោកពូបាទបាទដឹងត្រីហ្នឹងទៅត្រឹងបានណាអូបាទបាទអញ្ចឹងចាញ់វត្តឆ្នាំតម្រូវឲ្យខ្លួនណាមិនបានឲ្យដោះឡែងទេបាទខ្លួនឯងដោះឡែងមកឲ្យថាត្រីហ្នឹងជីកសុខហើយជីកសុខគ្នាណាបាទបាទលោកពូជីកសុខគួរចំណោកឲ្យចេះដឹងទៅបានណាចុះអត់ទៅតម្រូវនៅទូអាពាក្យត្រឹមវិសាការដែរតែម្ដងណាទៀងជាសំណងណាជាសំណងលពូចោះចាញ់ចេះសំសុំកាត់ប្រសាលពូនេះចុះបើសិនជាគាត់ឲ្យខាងសមត្ថកិច្ចដែលដោះស្រាយរឿងនេះបញ្ជូនរឿងនេះទៅឡើងទៅលើប៉ុន្តែគាត់អត់ទាន់បញ្ជូនអញ្ចឹងបងស្រីអាចមានសិទ្ធិបញ្ជូនរឿងនេះទៅលើដោយវិធីណាដែលខ្លួនឯងឬក៏ត្រូវតែចាំពីសមត្ថកិច្ចថ្នាក់ក្រោមទៅលពូអត់ទេដាក់ពាក្យប្តឹងដែរទៅសាលាខេត្តទៅស្ថាប័នអយ្យការអមសាលាដំបងខេត្តសែននោះឃើញនោះបាទបាទលពូបាទបាទដាក់ពាក្យប្តឹងទៅស្ថាប័នអយ្យការអមសាលាដំបងខេត្តសែននោះដែរតែម្ដងណាបាទបាទដាក់ពាក្យប្តឹងដែរតែម្ដងមិនចាំបាច់ឲ្យគេបញ្ជូនទេកាលណាយើងទៅសាលាការសាលាការនឹងគេនឹងធ្វើដីកាមួយឲ្យប៉ូលីសនឹងបញ្ជូនសំណុំរឿងទៅឲ្យគេបាទលោកពូបាទបើរងចាំឲ្យប៉ូលីសបញ្ជូនគឺថាប៉ូលីសបញ្ជូនតាមគណៈអនុក្រមវាបញ្ជូនពីប៉ុស្តិ៍ទៅអធិការពីអធិការទៅអាណែនគរបាលចរាចរណ៍ជើងគោកបាទបាទពីនគរបាលចរាចរណ៍ជើងគោកសូមជួយទីស្នងការទៅបញ្ជូនទៅសាលាការអញ្ចឹងវាចំណាយពេលវាថារយៈពេលឲ្យធ្វើតាមមកអន្តរការណ៍ដែលបានរយៈពេលវាជួយអាចរយៈពេលរហូតដល់ទៅមួយខែពីរខែក៏មានដែរអូបាទបាទលោកពូមកសម្រួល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 អញ្ចឹងបាទបាទអញ្ចឹងក៏ដាក់ទៀតដឹងដែរទៅតាមការទៅឲ្យសំណងខ្ញុំគាត់តែចង់ប្រាប់ណាបាទបាទមិនមានទៀតទៅច្បាស់មិនបានកំណត់ទេដូចបីយើងនិយាយពីមុនថា 5,000 នេះក៏ដល់យើងទៀត 100,000 នេះទៅណាបាទលោកពូ 100,000 ក៏មកលៀនក្រោយច្បាស់មិនបានកំណត់ទេក៏ប៉ុន្តែការសម្អាតវាស្ថិតនៅលើចៃក្រមអ្នកពិចារណាណាបាទបាទទៅលើឋានឋានភាពជំងឺឋានភាពអនាជនរងគ្រោះណាហើយនឹងជាភាពគ្រោះសាជំងឺរងគ្រោះបាទបាទលោកពូបាទបាទអរគុណលោកពូបាទមកលៀនដុល្លារក៏បានតែអត់អីទេណាបាទបាទបាទនឹងទៅនឹងហើយបើថាមានបញ្ហាអីប្រការបបាក្នុងការហ្នឹងចាំតាក់ទងមកពូណាបាទបាទលោកពូបាទបាទអរគុណច្រើនលោកពូអរគុណដែលបានចូលរួមបាទពាក់ព័ន្ធជាមួយផ្នែកច្បាប់ណាបាទបាទហ្នឹងហើយអរគុណឥឡូវយើងសូមជួបប្រិយមិត្តយើងរូបមួយខ្លីណាបាទឥឡូវជំរាបសួរបងបាទបាទសួស្ដីបាទបាទមានអីចូលរួមនៅសូមអញ្ជើញបងហ្នឹងហើយបាទខ្ញុំសូមចូលរួមបញ្ហាហ្នឹងតិចរឿងនេះបើតញ្ញាស្ដាប់ទៅចូលដូចករណីមួយដែលមុនឆ្នាំបោះឆ្នោត2013ចឹងដែរមានករណីដាក់ត្រង់មួយមនុស្សស្លាប់នៅខាងបាត់ដំបងចឹងហើយដល់ពេលហើយបានដល់ហ្នឹងគេបានបលិចចាប់ដល់ពេលបន្ទាប់មកគឺបលិចហ្នឹងបោះលែងអត់ដល់ពេលបញ្ញាគេទទួលគេថាលួចរត់បាត់ហើយគាត់រត់បាត់បាទបាទហើយជានៅចាំអីអត់ថាជាក្រុមដាងារបែរជាចាំខ្លះខ្លាច់ខ្លះហើយដល់ពេលបន្ទាប់មកលោកគ្រូអាចារ្យអេគាត់ស្ដាប់លើនេះដូចថាវាអាចធေါ်គេចឹងណាបាទបងលោកគ្រូចាប់ជីកឡានទៅទាំងយប់ម៉ោង3ម៉ោង4ទៅទាំងយប់ទៅដល់កន្លែងហាត់ការក្នុងតែម្ដងបាទបាទខ្ញុំក៏សូមសំណូមពរថាឲ្យលោកប៉ូលីសលោកខាងចរាចរណ៍ហ្នឹងឲ្យគាត់ធ្វើការឲ្យមានយុត្តិធម៌ផងកុំឲ្យប្រជាពលរដ្ឋឥឡូវហ្នឹងគេខំតតាប្រជាប៉ូលីសល្អច្រើនណាស់ហើយកុំឲ្យធ្វើកម្រិតអញ្ចឹងបាទកុំឲ្យប្រជាពលរដ្ឋជាដូចឆ្កែដូចឆ្មាអញ្ចឹងវាអត់សមទេបាទ
បាទបាទបាទអូខេបាទបាទហ្នឹងហើយខ្ញុំអត់មានអីចូលរួមទេសូមសូមចូលរួមឲ្យគាត់ហ្នឹងមិនធ្វើការយុទ្ធធម៌កុំអានអានខ្លួនឯងមានលុយមានកាក់ហ្នឹងបានលុយបានអីគេគេទៅបានមកហ្នឹងបាត់រឿងហ្នឹងចោលវាអត់ត្រឹមទៅទេបាទតែមិនឲ្យរៀនស្រឡាញ់ផងបាទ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 អរគុណច្រើនបងអរគុណដែលបានចូលរួមបាទបាទអរគុណបាទអរគុណណាស់ចំពោះលោកពូបាទដែលបានចូលរួមទាំងអស់គ្នាបាទសម្រាប់ការផ្ដល់នូវមតិយោបល់បាទអញ្ចឹងហាក់បីដូចជាយើងបានចិត្តទទួលបាននៅដំណោះស្រាយមួយដែលល្អហើយបាទអញ្ចឹងគេថាពាក់ព័ន្ធទៅនឹងចម្ងល់ដូចជាខាងប្រិមិត្តឬមួយក៏បាទមិនដែរខាងបាទហ្នឹងហើយតោះសូមខមមិនខ្លីមួយចូលរួមពីខាងប្រិមិត្តស្ដាប់បងក្តីស្រឡាញ់គាត់ថាត្រូវតែមានសិទ្ធិឃុំខ្លួនដើម្បីដោះស្រាយមិនមែនដោះលែងអញ្ចឹងទេលោកពូលោកពលីចា៎ឲ្យបងគាត់គាត់ចូលរួមដែរគាត់ថាសូមបងប្អូនដែលចូលមើល live ចំនួន156នាក់នេះខ្ញុំជឿជាក់ថាមានបងប្អូនដែលគាត់ចេះដឹងខាងផ្នែកផ្លូវច្បាប់ហើយសូមមេត្តាជួយផ្ដល់ជាយោបល់ពាក់ព័ន្ធទៅនឹងរឿងបងស្រីផងហើយបងក្តីស្រឡាញ់មួយទៀតដែលគាត់ចូលរួមដែរគាត់ថាសូមលោកពូណេតសាវឿនជួយដោះស្រាយរឿងនេះផងបាទប៉ូលីសដោះលែងជនបង្កត្រូវតែមានទោសបាទអរគុណជាការពិតបាទព្រោះដូចជាឥឡូវយើងទទួលបានបាទមកតោះមិនដែរអើនិយាយមកមិញនេះព្រោះខ្ញុំឆ្ងល់ថាចុះហេតុអីនៅពេលដែលគេខាត់ខ្លួនជនបង្កហើយហេតុអីក៏ដោះលែងក៏ថាមានអ្នកគេដោះលែងទេចា៎បើមានអ្នកគេដោះលែងអ្នកណាមិនគាត់ទៅខ្លួនគាត់ហ្នឹងហើយបបាគាត់បាទអញ្ចឹងត្រង់ចំណុចនេះមួយគាត់លោកពូមិញគាត់បានជួយរំកថាអាចជនរងគ្រោះអាចទៅដាក់ពីបណ្ដឹងនៅអគ្គស្នងការនគរបាលបាទដើម្បីស៊ូនាំឬក៏ទៅរកផ្លូវច្បាប់ថាហេតុនេះបានជាមានការដោះលែងជនបង្កអាហ្នឹងជាចំណុចទី1ហើយទី2ដូចជារឿងអបតុកអីខាងដូចជាសមត្ថកិច្ចនៅខាងពងសិលាហ្នឹងមិនធ្វើរឿងហ្នឹងហេតុអីបាទអញ្ចឹងបើសិនជាជនរងគ្រោះមិនអាចថាស្គប់ចិត្តទេយើងចង់បន្តទៅលើសិទ្ធិការសាច់រឿងមួយហ្នឹងយើងអាចទៅដាក់ពាក្យនៅតុលាការខេត្តសេដុដើម្បីឲ្យសាច់រឿងហ្នឹងបន្តទៅមុខឆាប់រហ័សបន្តទៀតណាបាទអរគុណបាទហ្នឹងហើយពីកម្មវិធីយើងសុំពេលសម្រាប់ឆ្លងមកហើយយើងសុំសម្រាប់ការសុំសុំបាយការហើយបន្តយើងចង់បញ្ជាក់ចុងក្រោយថា ABC នឹងបន្តតាមដានទៅលើសាច់រឿងហ្នឹងហើយយើងនឹងធ្វើសាច់រឿងនេះមួយឲ្យបានជោគជ័យដើម្បីផ្ដល់យុត្តិធម៌សម្រាប់ខាងភិគីជនរងគ្រោះបន្តទៀតយើងនឹងមានម៉ោងបន្តទៀតផងដែរបាទ